មនុស្សលោកចរោបែដងជឿចាំក្នុងទ្រូងព្រោះវិបានស្នាប្រពន្ធមិនតបណៃថាបន់ចិត្តស្រីលួចទៅរៀបការខ្លាចហើយរៀងហើយមកចាយគំទ្រប្រចិនសាបាក្នុងជានេះថ្ងៃណាមកបាលើប្តីមិនក្តីមេតាប្រងខ្លាំងមិនដូចតាត្រីថាចិនពេលបីព្រោះប្រែសាបាខឹងណាំងទូលេតណាំប្រងចាំតែខ្លំឲ្យផុនលោកតាមានរូបមានរឿងលេចឡើងសន្តែពីបាត់ណាតាកំហតសតនៅលើណោណាបបងណាត់ម៉ងនាងខ្លាំងចង់ណាមកជេប្រំខិនណាគេក៏រំប្រប្រាខ្លួនឯងក៏ប៉ិនប៉ិនចង់គូមិនកិនអាននណាមណមុននឹងរើគូរើប្រាទៅជួមកផៅសណ្ដានសុំប្រថុយស្មាតម៉ានាំឲ្យក៏ប្រាអស់មួយជីវិតប៉ិនប៉ិនចង់គូ